លោកអាន់វ៉ា មេដឹកនាំកម្ពុជាថៃបង្ហាញឆន្ទៈក្នុងការបន្តការចរចាដើម្បីបន្ធូរបន្ថយភាពតានតឹង។ លោកអាន់វ៉ាអ៊ីប្រាហ៊ីម នាយករដ្ឋមន្ត្រីម៉ាឡេស៊ី បានតាក់ទងមកកាន់នាយករដ្ឋមន្ត្រីកម្ពុជានិងថៃ ដើម្បីពិភាក្សាពីការផ្ទុះអាវុធដែលកើតឡើងនៅតំបន់ព្រំដែននៃប្រទេសទាំងពីរ។ លើបណ្ដាញសង្គម Facebook នៅថ្ងៃពុធទី10ធ្នូនេះ លោកអាន់វ៉ាអ៊ីប្រាហ៊ីមបានកោតសរសើរចំពោះភាពបើកចំហនិងឆន្ទៈរបស់មេដឹកនាំទាំងពីរក្នុងការបន្តការចរចាដើម្បីបន្ធូរបន្ថយភាពតានតឹង និងជៀសវាងការយល់ខុសដែលអាចធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ឡើង។ លោកបន្តថា ខណៈពេលដែលមិនទាន់មានដំណោះស្រាយច្បាស់លាស់នៅឡើយ កិច្ចខិតខំប្រឹងប្រែងការទូតបន្តបានធានាមិនឲ្យមានឧបទ្ទហេតុធ្ងន់ធ្ងរបន្ថែមទៀតកើតឡើងក្នុងអំឡុងពេលដ៏ធ្ងន់ធ្ងរទាំងនេះ។ បើតាមលោកអាន់វ៉ា ម៉ាឡេស៊ីនឹងបន្តគាំទ្រការសន្ទនាប្រកបដោយសុវត្ថិភាព ដំណោះស្រាយផ្អែកលើច្បាប់អន្តរជាតិ និងកិច្ចសហប្រតិបត្តិការក្នុងតំបន់ ដើម្បីរក្សាស្ថិរភាពនិងសុវត្ថិភាពនៃតំបន់របស់យើងជាមួយគ្នា។